យើងងាកទៅចាប់អារម្មណ៍នឹងការបង្ហាញម៉ូដជាលក្ខណៈ big fashion show មួយដែលបានធ្វើឡើងនៅ Nagaver កាលពីពេលថ្មីៗនេះហើយក៏មានវត្តមានរបស់សិល្បករសិល្បករនីប្រមាណជា50រូបចូលរួមនៅក្នុងកម្មវិធីហើយសង្កេតឃើញថាសុទ្ធសឹងតែជាតារាល្បីៗដែលមានឈ្មោះបោះសម្លេងនៅក្នុងប្រទេសជាតិកម្ពុជាកម្មវិធីដ៏ធំនឹងមានការ show នៅការបង្ហាញម៉ូដនៅសម្លៀកបំពាក់ក៏ដូចជាការបង្ហាញនៅចាស់ផលិតផលថ្មីនេះក៏ឃើញថាមានវត្តមានតារាល្បីៗច្រើនមែនទែនចូលរួមនៅក្នុងកម្មវិធីនៅ Naga ហើយសង្កេតឃើញថាអ្វីដែលពិសេសក៏ដូចជាចង់ជម្រាបជូនថាការដែលអ្នកសិល្បៈចូលរួមនៅក្នុងកម្មវិធីដ៏ធំមួយនេះគឺមកពីក្រុមតារា entertainment របស់លោកញ៉ែមសំអូនផ្ទាល់តែម្ដងហើយកម្មវិធីមួយនេះខ្ញុំក៏សូមជម្រាបជូនផងដែរថាជាប្រភេទកម្មវិធីមួយដែលបានសម្ពោធនៅផលិតផលថ្មីគឺ Ubi Collagen ហើយមានការប្រមូលផ្ដុំទៅដោយសិល្បៈសុទ្ធសឹងតែជាតារាចម្រៀងតារាសម្ដែងនិងតារាបង្ហាញម៉ូដដែលមានឈ្មោះបោះសម្លេងនៅក្នុងប្រទេសជាតិកម្ពុជាចូលរួមនៅក្នុងការ show ជា big fashion show មួយហើយក៏មានជាការចូលរួមជាកិត្តិយសហើយអ្វីដែលកាន់តែពិសេសនោះគឺថាធ្វើឲ្យក៏ក្រៅមែនទែននៅ Nagaver សុទ្ធសឹងតែជាតារាល្បីៗហើយតុបតែងខ្លួនស្អាតស្អាតចូលរួមនៅក្នុងកម្មវិធីនោះអ្វីដែលកាន់តែពិសេសនឹងមានភាពតាក់ទាញនៅក្នុងកម្មវិធីនោះគឺនៅក្នុងឱកាសដែលមានការ show ជា show រាត្រីសមាសននោះគឺឃើញថាក្មួយស្រីរបស់តារាសម្ដែងមួយរូបគឺអ្នកនាងចារ្យាពេជ្រនោះគឺមានឈ្មោះថាអនសេលីនដែលជា brand ambassador របស់ផលិតផលថ្មីដែលមានឈ្មោះថា Yumi Collagen នោះក៏មានភាពស្រស់ស្អាតហើយក៏ធ្វើឲ្យទស្សនិកជនមានការចាប់អារម្មណ៍ច្រើនទៅលើរូបសម្រស់របស់កញ្ញាអសេលីនហើយក៏ចង់ឲ្យកញ្ញានោះឈានជើងចូលប្រឡងក្នុងវិថីសិល្បៈដោយសារតែរូបសម្រស់និងភាពស្រស់ស្អាតរបស់កញ្ញាផ្ទាល់ហើយអ្វីដែលកាន់តែពិសេសនោះគឺឃើញថាជាក្មួយស្រីរបស់តារាសម្ដែងនៅក្នុងវិថីសិល្បៈផងដែរទោះបីជាយ៉ាងណាសម្រាប់ក្រុមគ្រួសាររបស់កញ្ញាសេលីនបានអះអាងថាការដែលបង្ហាញវត្តមានរបស់សេលីននៅក្នុងការចូលប្រឡូកជា Brand Ambassador នេះមិនមែនមានន័យថាជាការចូលប្រឡូកនៅក្នុងវិថីសិល្បៈនោះទេដូច្នេះតាតងជាមួយនឹងព័ត៌មាននេះក៏ដូចជាតាតងទៅនឹងសកម្មភាពរបស់តារា Entertainment របស់លោកញ៉ែមសំអូនប្រសិនបើមានអ្វីដែលថ្មីអ្វីដែលពិសេសនេះខ្ញុំនឹងយកមកជម្រាបជូនលោកអ្នកជាបន្តបន្ទាប់ទៀតនៅក្នុងកម្មវិធីព័ត៌មានកំសាន្តឬ E News ជាបន្តទៀតចា៎ថ្ងៃនេះក៏មានជាកម្មវិធីបង្ហាញពីផលិតផលថ្មីគឺYumi Collagen ចាប់ប្រចាំក្រុមហ៊ុន Yumi Cosmetics Co Ltd ចា៎ចា៎នេះជាផលិតផលទីប្រមាណហើយដែលបងនាំចូលក៏ដូចជាបើកសម្ពោធនៅកម្មវិធីរបស់ខ្ញុំនេះអឺច្រើនចា៎នេះវាជាមិនទាន់ជាចុងក្រោយទេប៉ុន្តែគ្រាន់តែថាជាចំណែកមួយជាចំណែកមួយចា៎ចា៎អឺសម្រាប់បងអាចរំលឹកទៀតចា៎ Yumi Collagen វាមានអត្ថប្រយោជន៍អឺជាខ្ញុំថាញ៉ាំទៅស្ត្រីឥឡូវគ្រប់រូបគាត់ឆ្លងស្បែកសពីខាងក្នុងបែបថាដូចស្បែកដូចកូនក្មេងសបែបស៊ីចម្ពូចា៎ Yumi Collagen គឺជាផលិតផលមួយដែលញ៉ាំទៅហើយឲ្យស្ត្រីគ្រប់រូបឬក៏បុរសដែលគាត់ឆ្លងភាពសស្អាតចា៎សចេញពីខាងក្នុងហើយនឹងបើគឺវិក្មេងជាងវ័យចា៎អឺតាមពិតទៅខ្ញុំក៏ជាមនុស្សម្នាក់ដែលមិនសូវជាចាប់អារម្មណ៍ខ្លាំងទេទៅលើការថែរក្សាសម្ផស្សដូចដឹងស្រាប់ខ្ញុំជានិច្ចការខ្ញុំធម្មតាប៉ុន្តែអ្វីដែលសំខាន់ខ្ញុំចាប់អារម្មណ៍ទៅលើការពេញនិយមបានន័យថាក្នុងរយៈពេលប្រមាណថ្ងៃចុងក្រោយនេះផលិតផល Yumi Collagen របស់គាត់ដែលគាត់ទើបតែបានផ្សព្វផ្សាយខ្លាំងប្រមាណថ្ងៃចុងក្រោយនេះគឺលក់ដាច់មែនទែនគឺបងប្អូនគ្រប់គ្រងខ្លាំងមែនទែនអញ្ចឹងខ្ញុំមានអារម្មណ៍ថាប្រហែលជាផលិតផលមួយនឹងហើយដែលធ្វើឲ្យមានការគ្រប់គ្រងហើយមានចំណុចពិសេសដែលធ្វើឲ្យគាត់ជាវយកទៅញ៉ាំ